បាទជំរាបសួរទស្សនិកជនជាទីគោរពថ្ងៃនេះខ្ញុំបានអនុក្រុមការងារសូមបង្ហាញជូននៅវីដេអូណែនាំពីរបៀបដំឡើងថាសផ្កាយរណបទូរទស្សន៍ Sky One ជំហានទី1ទីតាំងសម្រាប់ធ្វើការដំឡើងដើម្បីទទួលបានរលកសញ្ញាប៉ុសទូរទស្សន៍ Sky One បានច្បាស់ល្អលោកអ្នកត្រូវរកទីកន្លែងនៅទិសខាងកើតឈៀងខាងត្បូងនៃផ្ទះរបស់លោកអ្នកដែលមានលក្ខណៈទូលាយនិងស្រឡះដោយមិនមានដើមឈើឬអគារបាំងពីមុខចាំបាច់ត្រូវតម្រង់ទៅទិសខាងកើតឈៀងខាងត្បូងហាមធ្វើការដំឡើងនៅពេលមេឃជិតភ្លៀងឬមេឃកំពុងភ្លៀងជំហានទី2ឧបករណ៍និងសម្ភារៈដែលត្រូវត្រៀមសម្រាប់ធ្វើការដំឡើងមុននឹងចាប់ផ្ដើមធ្វើការដំឡើងលោកអ្នកត្រូវត្រៀមជាស្រេចជាមួយនឹងឧបករណ៍ Sky One មួយឈុតដែលមានដូចជាថាស75សង់ទីម៉ែត្រជើងទ្រថាស LNB ដង LNB ឧបករណ៍និងខ្ចៅសម្រាប់ចាប់ដង LNB ខ្ចៅតាកេ8លីចំនួន6គ្រាប់ខ្សែ RG6 ក្បាលខ្សែ F5 ប្រអប់ Sky One តេឡេបញ្ជាប្រអប់ដុំភ្លើងខ្សែ AV ថ្ម A3 ដងនិងសៀវភៅណែនាំអំពីការប្រើប្រាស់ក្រៅពីនេះលោកអ្នកត្រូវត្រៀមនៅសម្ភារៈផ្ទាល់ខ្លួនមួយចំនួនផ្សេងទៀតរួមមានទូរទស្សន៍តេឡេបញ្ជាទូរទស្សន៍ម៉ាស៊ីនស្វានផ្លែស្វានដង្កាប់កំបិតទូរវិសកូនសលេខ10 12 13 14ត្រីវិស័យញញួរហ្វឺតនិងខ្សែចំណងជំហានទី3របៀបដំឡើងថាស Sky One និង LNB មុនដំបូងលោកអ្នកត្រូវកត់សម្គាល់ចំណុចដែលត្រូវចោះរុនរួចចាប់ជើងទ្រថាសឲ្យរឹងមាំទៅនឹងសសរផ្ទះឬជញ្ជាំងផ្ទះដោយម៉ាស៊ីនស្វាននិងផ្លែស្វាន8លីនិងខ្ចៅតាកេ8លីចំនួន6គ្រាប់បន្ទាប់មកផ្គុំថាស Sky One ជាមួយដង LNB និង LNBលើកថាសដែលបានផ្គុំហើយដាក់លើជើងទម្រ
រួចរឹតខ្ចៅតិចតិចល្មមដែលអាចឲ្យបង្វិលថាសបានបង្វិលថាសទៅទិសអាគ្នេយ៍ខាងកើតឈៀងខាងត្បូងកម្រិត115ដឺក្រេនៃត្រីវិស័យរួចរំកិលរំងើយថាសកម្រិតមុំ60ដឺក្រេជំហានទី4របៀបតភ្ជាប់ LNB ជាមួយប្រអប់ Sky One និងទូរទស្សន៍ 1. ភ្ជាប់ខ្សែ OG6 ម្ខាងជាមួយ LNB និងម្ខាងទៀតជាមួយប្រអប់ Sky One 2. ដោតភ្ជាប់ខ្សែ AV ពីប្រអប់ Sky One ទៅកាន់ទូរទស្សន៍ឲ្យត្រូវតាមពណ៌ស លឿង និងក្រហមជំហានទី5របៀបបើកដំណើរការនិងរាវរកប៉ុស្តិ៍ដោតដូចភ្លើងជាមួយប្រអប់ Sky One និងដោតដុំភ្លើងទៅព្រីភ្លើងប្រអប់ Sky One នឹងបើកដំណើរការដោយខ្លួនឯងដោតដូចភ្លើងទូរទស្សន៍និងចុចបើកទូរទស្សន៍រួចយក input AV នៅលើប្រអប់ Sky One ចូលទៅកាន់មីនុយជ្រើសយកពាក្យដំឡើងជ្រើសយកការកំណត់ផ្កាយរណបបង្វិល LNB នៅចន្លោះត្រនិចនាឡិកាម៉ោង10និងម៉ោង11រួចបង្វិលថាស Sky One យឺតថ្នមទៅខាងឆ្វេងទៅស្ដាំចុះក្រោមឡើងលើដើម្បីរកមុំនិងទិសដែលទទួលបានកម្លាំងនិងគុណភាពរលកសញ្ញាយ៉ាងតិច 80% រួចរឹតខ្ចៅឲ្យជាប់នៅលើប្រអប់ Sky One ចុច Exit ហើយជ្រើសយករាវរកប៉ុស្តិ៍ដោយស្វ័យប្រវត្តិរួចចុច OK សូមរងចាំប្រហែល2ឬ3នាទីរហូតដល់ការរាវរកប៉ុស្តិ៍បានបញ្ចប់ឥឡូវនេះការដំឡើងថាសផ្កាយរណបទូរទស្សន៍ Sky One បានទទួលជោគជ័យសូមអរគុណលោកអ្នកដែលបានទស្សនានិងអនុវត្តតាមវីដេអូមួយនេះធ្វើម៉េចបើខ្ញុំមិនល្អដូចបងឯងហើយមិនផ្កាយទៀតបច្ចេកមួយខំប្រឹងឡើងចង់លៀនដាតដូចហ្នឹងនៅតែធ្វើមិនបានល្អទៀតហ្នឹងប្រសិនបើក្រោយពេលដំឡើងរួចលោកអ្នកនៅតែមិនអាចទស្សនាបានសូមចូលទៅមើលវីដេអូណែនាំរបៀបដំឡើងនៅលើ Facebook Page Sky One TV រួចធ្វើការដំឡើងសារជាថ្មីម្ដងទៀតឬទូរស័ព្ទមកកាន់លេខ023 999 897 ឬ 1800 200 800 សូមអរគុណ